ាលាខ្មែរមិនអន់ទេបន្តិចទៀតយុវជនខ្មែរសំងំបង្កើត 3D ប្រើប្រាស់បច្ចេកវិទ្យា AR ស្កែនសិភើពុំពីទី6ដល់ទី12នៅវិនិវត្តកម្ពុជាកំពុងតែចាប់ផ្ដើមឡើងពីមួយឆ្នាំទៅមួយឆ្នាំយុវជនកាន់តែច្រើនយល់ច្បាស់ពីការប្រើប្រាស់បច្ចេកវិទ្យាទៅជួយសម្រួលទៅដល់ការរៀនសូត្រនិងចំណេញពេលវេលាបានកាន់តែច្រើនថែមទៀតបើតាមការលើកឡើងរបស់លោកហេងជុលសាបាននិយាយនៅក្នុងឃ្លីបវីដេអូមួយដែលផុសនៅលើ Channel ផ្លូវការ eSchool Cambodia ថាប្រជែងមួយនេះគឺសិក្សាយូរហើយដែលមានលោកជាអ្នកផ្ដួចផ្ដើមគំនិតផងដែរព្រមមើលទៅលើទីផ្សារពិភពលោកគេប្រើប្រាស់ទៅដល់ Metaverse និង AR VR អស់ហើយអញ្ចឹងសាលារៀនស្រុកយើងក៏ត្រូវតែដើរទាន់បច្ចេកវិទ្យាដែរហើយជាពិសេសគឺការបង្កើតនៅបច្ចេកវិទ្យា AR សម្រាប់យកទៅប្រើប្រាស់នៅតាមសាលារៀនផងដែរចំណុចពិសេស AR ដែលលោកជុលសាដែលជាប្រធានផ្នែក HR ឬ eSchoolverse បានលើកឡើងថាការបង្កើត AR នេះគឺដើម្បីផ្តល់ភាពងាយស្រួលទៅដល់សិស្សដែលកំពុងរៀនដែលអាចទទួលបាននៅរូបភាពជាក់ស្ដែងពិតៗនិងមានសភាពរស់រវើកដែលកន្លងទៅសិស្សអាចមើលរូបភាពទៅលើសៀវភៅពុំតែប៉ុណ្ណោះតែម្ដងនេះអាចមើលរូបភាពជាក់ស្ដែងបានដោយគ្រាន់តែដាក់ទូរស័ព្ទពីលើរូបភាពវានឹងចេញរូបនិមិត្តមកភ្លាមៗតែម្ដងពាក់ព័ន្ធជាមួយនឹងការធ្វើវិញគឺត្រូវបង្កើតជារូបភាព 3D ជាមុនសិនបន្ទាប់មកអាប់ឡូតវាចូលទៅក្នុង Cloud ឬហៅថា Web AR ហើយសិស្សអាចធ្វើការ Scan QR Code ដើម្បីចូលទៅប្រើប្រាស់មុខងារទាំងអស់នេះបានដែលរូបភាពទាំងអស់នឹងបង្ហាញទៅជារូបភាព 3D ដែលយើងអាចមើលនិងរៀនបានពីថ្នាក់ទី6ដល់ថ្នាក់ទី12សម្រាប់ AR Scan នៅពេលនេះមិនទាន់បញ្ចូលជាកម្មវិធីសិក្សានៅឡើយទេតែគេសង្ឃឹមថាថ្ងៃអនាគតនេះមានប្រើប្រាស់ទូលំទូលាយព្រោះតែបណ្ដាប្រទេសផ្សេងៗនៅលើពិភពលោកបានដាក់ដោន Metaverse អស់ហើយដូច្នេះហើយអាចបញ្ចូលបច្ចេកវិទ្យាទៅក្នុងកម្មវិធីសិក្សាពិតជាជួយទៅដល់សិស្សបានច្រើនខ្លាំងណាស់